មិត្តរទេសអ្នកជនស្វាគមន៍នៅក្នុងថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លែផ្លែនៅជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយ Safe Home Technology ទស្សនិកជនជាការពិតពីមួយថ្ងៃទៅមួយថ្ងៃជាមួយនឹងកម្មវិធីរបស់យើងគឺបានពំនាំនៅវីដេអូផ្លែផ្លែជារៀងរាល់ថ្ងៃដើម្បីចែកជូនប្រិមត្តរទេសអ្នកជនក្នុងការទទួលជ្រាបដូច្នេះសម្រាប់វីដេអូទី1គឺយើងលើកយកពពាន់ទៅនឹងការស្ថាបនាស្ពានវែងជាងគេនៅឯស៊ីនជៀងភាគពីជាប់ប្រទេសចិនត្រូវបានសាងសង់រួចរាល់ជាផ្លូវការការស្ថាបនាស្ពានរថភ្លើងទីតាម៉ាឡេជាផ្លូវរថភ្លើងដ៏សំខាន់សម្រាប់តភ្ជាប់ពីខេត្តឈិងហៃភាគពីជាប់ប្រទេសចិនទៅតំបន់ស្វាយយ៉ាត់ស៊ីនជៀងត្រូវបានបញ្ចប់ការសាងសង់ជាស្ថាពរហើយស្ពានមួយនេះត្រូវបានគេដឹងថាមានប្រវែង 2,458 គីឡូម៉ែត្រហើយផ្លូវដែកមួយនេះផងដែរគឺគ្រោងនឹងបញ្ចប់ការសាងសង់ពេញលេញនៅក្នុងឆ្នាំ2020ខាងមុខនេះស្ពាននេះនឹងអាចកាត់បន្ថយពេលវេលាក្នុងការធ្វើដំណើរស្ពានមួយនេះអាចនឹងកាត់បន្ថយពេលវេលាក្នុងការធ្វើដំណើររវាងទីក្រុងទាំងពីរប្រហែល26ម៉ោងចុះមកត្រឹមតែ12ម៉ោងប៉ុណ្ណោះទស្សនិកជនជាទីមេត្រីសម្រាប់វីដេអូផ្លែកផ្លែកទី2គឺតកតងទៅនឹងអ្នកបើកបរឡានក្រុងមានជំងឺធ្ងន់ធ្ងរតែអាចជួយសង្គ្រោះអ្នកធ្វើដំណើរបានអ្នកបើកបររថយន្តក្រុងម្នាក់កំពុងតែបញ្ជាចង្កូតនៅតាមដងផ្លូវស្រាប់តែភ្លាមៗនោះលោកមានអាការៈវិលមុខស្ទើរតែមិនអាចគ្រប់គ្រងឡានបានបន្តទៅទៀតលោកបានបើកបរនៅលើផ្លូវ Highway ក្នុងទីក្រុង Fuzhou ខេត្ត Fujian ភាគខាងកើតប្រទេសចិនទោះជាយ៉ាងណាក្តីអ្នកបើកបររូបនេះនៅតែមានទំនួលខុសត្រូវខ្ពស់ចំពោះការបើកបររបស់ខ្លួនដោយបន្តដំណើរទៅមុខរហូតទៅដល់គោលដៅការគិតពិចារណាបែបនេះលោកមិនត្រឹមតែគិតគូរពីសុវត្ថិភាពអ្នកធ្វើដំណើរនៅតាមដងផ្លូវនោះទេលោកថែមទាំងចេះគិតគូរពីជីវិតអ្នកកំពុងជិះនៅលើឡានក្រុងផងដែរដោយពិចារណាលើអ្នកដំណើរ12នាក់លើឡានក្រុងអ្នកបើកបររូបនេះបានស៊ូទ្រាំអត់ធន់ជាមួយនឹងជំងឺហើយបានបើកឡានក្រុងចេញពីផ្លូវ Highway តែជាអកុសលទោះបីជាបានជួយសង្គ្រោះជីវិតអ្នកកំពុងជិះនៅលើឡានក្រុងក្តីប៉ុន្តែរូបលោកមិនអាចជួយសង្គ្រោះអាយុជីវិតខ្លួនឯងបានឡើយខណៈអ្នកបើកបរនេះបានស្លាប់ភ្លាមៗបន្ទាប់ពីឈប់ឡានប៉ូលីសមិនទាន់បញ្ជាក់ពីមូលហេតុនៃការស្លាប់ឲ្យដឹងនោះឡើយមុនពេលស្លាប់អ្នកបើកបរបានទាញយានយន្តទៅកន្លែងសុវត្ថិភាពហើយអ្នកដំណើរ12នាក់បានចេញពីឡានក្រុងដោយគ្មានបញ្ហាអ្វីទាំងអស់ប្រធានមន្ត្រីទេសនិកជនសម្រាប់វីដេអូផ្លែកផ្លែកទី3ចុងក្រោយគេនេះគឺតកតងទៅនឹងទីបេបានស្វែងរកទឹកតាំងដែលបន្សល់ទុកពីសម័យបុរាណវត្ថុបុរាណដែលបង្ហាញពីការផ្លាស់ប្ដូរយ៉ាងទូលំទូលាយរវាងទីបេបុរាណធៀបទៅនឹងតំបន់ផ្សេងផ្សេងទៀតពិតជាមានភាពខុសប្លែកពីគ្នាខណៈដែលគេបានរកឃើញវត្ថុទាំងនោះនៅក្នុងប្រាសាទបុរាណនៃតំបន់ស្វាយ័តទីបេភាគនិរតីប្រទេសចិនអ្នកជំនាញជាង30នាក់មកពីទីបេនិងខេត្តផ្សេងផ្សេងទៀតកំពុងដឹកនាំការស្រាវជ្រាវលើការសាងសង់នៅលើគម្រោងសិក្សាស្រាវជ្រាវការជីករុករកវត្ថុបុរាណនៅក្នុងដីបេសកកម្មជីកអណ្ដូងរួមគ្នាដំបងគេបង្អស់របស់ទីបេមានបំណងស្វែងរកអរិយធម៌ដំបងដែលបានបន្សល់ទុកពីសម័យបុរាណនៅខ្ពង់រាបឃ្វីងហៃទីបេផ្លូវដើមឈើដែលមានអាយុកាលជាច្រើនឆ្នាំមកហើយមួយចំនួនត្រូវបានរកឃើញកាលពីពេលកន្លងទៅនេះការរកឃើញពីភ្នោអាចឲ្យអ្នកបុរាណវិទូដឹងអំពីព័ត៌មាននិងរបៀបនៃការរស់នៅទំលាប់ផលិតវប្បធម៌និងការផ្លាស់ប្ដូរសង្គមនៅសម័យបុរាណនៅក្នុងតំបន់ទីបេ